ម៉ាស៊ីនសាប់ម៉ាក់ព្រុសនេះជាតាប់ឡូម៉ាក់ព្រុសរបៀបដោះសោប៊ូតុងជាប់លេខក្បាលធ្នេបើកកុងតាក់ម៉ាស៊ីនរងចាំឲ្យចេញរូបបែបហ្នឹងចុចលើរូបម៉ាស៊ីនដើម្បីឲ្យម៉ាស៊ីនដំណើរការអញ្ចឹងក្បាលធ្នេលេខ17គឺក្បាលធ្នេតែបើសិនជាបងប្អូនមិនចង់បានក្បាលធ្នេប្រភេទនឹងទេបងប្អូនចង់ផ្លាស់ប្ដូរលេខក្បាលធ្នេបងប្អូនចុចលើរូបម៉ាស៊ីនឲ្យភ្លើងពណ៌ក្រហមលោតនៅលើអេក្រង់បែបហ្នឹងរួចចុចលើរូបក្បាលធ្នេចេញលេខរៀងក្បាលធ្នេបងប្អូនចុចព្រួញខាងក្រោមឬខាងលើរាវរកលេខក្បាលធ្នេប្រភេទណាដែលបងប្អូនចង់បានកំណត់យកមកប្រើបងប្អូនចុចលើលេខក្បាលធ្នេនឹងទៅក៏ប៉ុន្តែក្បាលធ្នេលេខ1លេខ2លេខ3លេខ4ឬក៏ក្បាលធ្នេលេខផ្សេងទៀតឲ្យតែជាប់សញ្ញាសោបែបហ្នឹងគឺយើងមិនអាចកំណត់យកមកប្រើប្រាស់បានទេអញ្ចឹងខ្ញុំចុចកំណត់ក្បាលធ្នេលេខ1ឲ្យបងប្អូនមើលទាំងអស់គ្នារួចចុច Enter សញ្ញាព្រួញក្បាលធ្នេលេខ1លោតនៅលើអេក្រង់ក៏ពិតមែននៅពេលដែលយើងចុចរូបម៉ាស៊ីនឲ្យម៉ាស៊ីនដំណើរការគឺវាលោត Error M.115 អញ្ចឹងចុច Enter សញ្ញាព្រួញត្រឡប់ថយក្រោយវិញរបៀបដោះសោប៊ូតុងជាប់លេខក្បាលធ្នេចុចលើរូបម៉ាស៊ីនឲ្យភ្លើងពណ៌ក្រហមលោតនៅលើអេក្រង់បែបហ្នឹងរួចចុចលើប៊ូតុងនឹងមួយចេញរូបបែបហ្នឹងចុចលើរូបសោចេញលេខរៀងក្បាលធ្នេបងប្អូនចង់ដោះលេខក្បាលធ្នេមួយណាបងប្អូនគ្រាន់តែចុចលើលេខក្បាលធ្នេនឹងទៅឬមួយក៏បងប្អូនចង់ដោះសោលេខក្បាលធ្នេទាំងអស់បងប្អូនគ្រាន់តែចុចលើអក្សរ អនឹងមួយគឺលេខរៀងក្បាលធ្នេត្រូវបានដោះសោចេញទាំងអស់រួចចុច Enter សញ្ញាព្រួញដើម្បីសេវឲ្យជាប់បន្ទាប់មកចុចលើប៊ូតុងនឹងមួយចុចលើរូបម៉ាស៊ីនដើម្បីឲ្យម៉ាស៊ីនដំណើរការអញ្ចឹងវាលេងលោត Error M.115 ដូចមុនទៀតហើយនេះហើយគឺជារបៀបដោះសោប៊ូតុងជាប់លេខក្បាលធ្នេសូមអរគុណ